Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គមYouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តបាត់មុខយូអៀងមេងលីដូចស្រកគីឡូជាងមុនខ្លាំងធ្វើឲ្យអ្នកគ្រប់ត្រួតមានការព្រួយបារម្ភព្រោះស្រករហូតដល់ភ្នំពេញកាលពីត្រឡប់មកពីដើរលំហែកាយនៅប្រទេសជិតខាងមិនទាន់បានប៉ុន្មានផងតារាសម្ដែងស្រីរូបស្រស់អៀងមេងលីបានបង្ហោះរូបភាពដៃជូសេរ៉ូមដោយក្នុងនោះនាងប្រាប់ថាស្រក8គីឡូហើយប៉ុន្តែយ៉ាងណាគេមិនបានដឹងថាអៀងមេងលីមានជំងឺអ្វីទេទើបស្រកគីឡូច្រើនបែបនេះដោយឃើញអៀងមេងលីមានជំងឺហើយស្រកគីឡូដល់ទៅ8គីឡូបែបនេះទើបធ្វើឲ្យអ្នកគ្រប់ត្រមានការចាប់អារម្មណ៍និងព្រួយបារម្ភពីសុខភាពរបស់នាងដោយមានការចង់ដឹងថានាងមានជំងឺអ្វីធ្ងន់ធ្ងរទើបស្រកគីឡូច្រើនបែបនេះប៉ុន្តែយ៉ាងណាអៀងមេងលីមិនបានបញ្ជាក់ថានាងមានជំងឺអ្វីនោះទេថ្មីៗនេះស្រីស្អាតអៀងមេងលីទើបនឹងត្រឡប់មកពីដើរកំសាន្តនៅប្រទេសម៉ាឡេស៊ីមេងលីត្រូវបានគេចាត់ទុកជាតារាសម្ដែងវ័យក្មេងដែលមានរូបសម្រស់ស្រស់ស្អាតនិងសិចស៊ីជាពិសេសតាមទ្រូងធំត្រលុកត្រលុនដែលជាចំណុចទាក់ទាញឃើញហើយគួរឲ្យខ្នាញ់តែគួរឲ្យស្ដាយអៀងមេងលីមានគូស្នេហ៍រួចទៅហើយជាបរិសសង្ហាវ័យក្មេងដែលកំពុងបន្តការសិក្សានៅប្រទេសឥណ្ឌាជារឿយៗអ្នកទាំងពីរតែងបង្ហោះរូបថតផ្អែមល្ហែមឃើញហើយពិតជាច្រណែនក្រៅពីការងារសិល្បៈអៀងមេងលីក៏មានមុខចំនួននៅក្នុងដៃជាច្រើនដូចជាហាងលក់ស្រាលក់សម្លៀកបំពាក់និងផលិតផលរក្សាសម្ផស្សផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណនិងសូមជម្រាបលា